ម្ចាស់រថយន្តធុនត្រាដែលបើកបញ្ច្រាសផ្លូវចូលខ្លួនធ្វើកិច្ចសន្យានិងបងការផាពីនៃតាមច្បាប់បងប្អូនជាទីគោរពរាប់អានពេលបងជាមួយនឹងម្ចាស់រថយន្តម៉ាកធុនត្រានៅពេលថ្មីថ្មីនេះបែរជាបើកបបញ្ច្រាសផ្លូវនិងជាពិសេសមិនទាន់ពីបើកបបញ្ច្រាសផ្លូវហើយគឺបានជជែកវែកញែកយ៉ាងតឹងសរសៃកជាមួយនឹងម្ចាស់រថយន្តម៉ាក Suzuki ដែលពាក់ផ្លាកលេខរត់យ៉ាងណាក៏ដោយការបើកបបញ្ច្រាសផ្លូវគឺជាទង្វើមួយនៃករណីប្រព្រឹត្តចរាចរណ៍ខុសច្បាប់ហើយនៅក្នុងនោះផងដែរគឺមិនអាចរួចខ្លួននោះទេម្ចាស់រថយន្តធុនត្រាដែលមានពាក់ស្លាកលេខ 2B0873ដែលបានបើកបបញ្ច្រាសទឹះនៃចរាចរណ៍ផ្លូវគោកកាលពីយប់ថ្ងៃទី 19 ខែមីនាឆ្នាំ 2022 ត្រូវបានសមត្ថកិច្ចនៃអធិការដ្ឋាននគរបាលខណ្ឌចំការមនក៏ហៅឲ្យចូលខ្លួនដើម្បីមកធ្វើការផាពិន័យតាមច្បាប់និងធ្វើកិច្ចសន្យានិងបងការផាពិន័យតាមច្បាប់ម្ចាស់រថយន្តម៉ាកធុនត្រាត្រូវបានសមត្ថកិច្ចប្រាប់ថាមានឈ្មោះសែមវិបុតអាយុ 44 ឆ្នាំគាត់នឹងបានចូលខ្លួនមកដោះស្រាយធ្វើការបកស្រាយបំភ្លឺនិងធ្វើកិច្ចសន្យាដោយយល់ព្រមបងការផាពិន័យ តាមផ្លូវច្បាប់នៅអធិការដ្ឋាននគរបាលខណ្ឌចំការមននៅរសៀលថ្ងៃទី 21 ខែមីនាឆ្នាំ 2022 នេះអ្នកនាំពាក្យនៃស្នងការដ្ឋាននគរបាលនៃរាជធានីភ្នំពេញលោកសានសុកសៃហាលោកបានប្រាប់បណ្ដាញសារព័ត៌មាន Face News ថាមូលហេតុដែលគាត់បើករថយន្តបញ្ច្រាសទឹះចរាចរណ៍ដោយសារតែកូនតូចគាត់ឈឺ ហើយត្រូវលេបថ្នាំបន្ទាន់ម្ចាស់រថយន្តបានសារភាពទៀតថាពេលនោះដោយសារតែផ្លូវនឹងមានការកកស្ទះចរាចរណ៍ហើយផ្លូវនៅម្ខាងជិតគ្នានឹងទើបសម្រេចចិត្តបើកបញ្ច្រាសរថយន្តនិងបញ្ច្រាសទឹះចរាចរណ៍ប្រញាប់យកថ្នាំឲ្យកូនលេបសូមបញ្ជាក់ផងណែថាកាលពីយប់ថ្ងៃទី 19 ខែមីនាឆ្នាំ 2022ម៉ោង 21:53 នាទី មានបរិមាណអ្នកបើករថយន្តមួយគ្រឿងគឺម៉ាកធុនត្រាពណ៌សពាក់ស្លាកលេខភ្នំពេញ 2B0873 បើកបញ្ច្រាសទឹះចរាចរណ៍នៅលើផ្លូវព្រះនរោត្តមពីទិសដៅខាងជើងទៅត្បូងមុខធនាគារវិនិយោគនិងអភិវឌ្ឍកម្ពុជា PLC ហៅនៅក្នុងនោះផងដែរដែលស្ថិតនៅក្នុងក្រុមទី 59 ភូមិ10សង្កាត់ទន្លេប្រសាខណ្ឌចំការមននៃរាជធានីភ្នំពេញ រថយន្តបានមកឈប់ទល់មុខនឹងរថយន្តមួយគ្រឿងទៀតម៉ាក Suzuki ដែលមានពាក់ពណ៌ស្លាកលេខ UNG 225 និង 46 ដែលបើកបបស្របទឹះចរាចរណ៍រួចឈប់រថយន្តកណ្ដាលផ្លូវជជែកគ្នាជាមួយនឹងម្ចាស់រថយន្តធុនត្រាហើយក៏បានដើរចេញពីរថយន្តចូលទៅផ្ទះក្បែរនោះបាន មួយសន្ទុះក្រោយមកមេញប្រមម្នាក់បានមកបើករថយន្តចូលផ្ទះបាត់ទៅក្រោយពីការហេតុកម្លាំងសមត្ថកិច្ចបានចុះសម្រួលចរាចរណ៍ហើយក៏បាននាំយករថយន្តល្មើសមករក្សាទុកនៅអធិការដ្ឋាននគរបាលខណ្ឌចំការមនជាបន្តអាសន្នរងចាំម្ចាស់រថយន្តមកធ្វើកិច្ចសន្យានិងធ្វើការផាពិន័យតាមច្បាប់អ្នកនាំពាក្យស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញក៏សូមធ្វើការអំពាវនាវបើកបបទាំងឡាយ សូមឲ្យគោរពច្បាប់ចរាចរណ៍ឲ្យបានគ្រប់គ្រប់គ្នាដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍លើដងផ្លូវជាការចូលរួមចំណែកកាត់បន្ថយការបាត់បង់ជីវិតនិងរបួសជាដើមដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និងLike